បាទសួស្តីបងប្អូនមកកាន់វីដេអូថ្មីបងប្អូនបាទថ្ងៃនេះបងប្រុសគាត់ចប់ថ្ងៃហើយបងប្អូនបាទចប់វគ្គរៀនហើយថ្ងៃនេះថ្ងៃចុងចុងបញ្ចប់បងប្អូនឃើញថាគាត់រិយាយបានល្អបងប្អូនគឺមានន័យថាគាត់ចេះហើយបងប្អូនបាទខ្ញុំអាចនៅក្រៅបានអាចឈរមើលឈរអីប្រឡែងបើនិយាយទៅប្រឡែងបានបងអាចប្រឡែងបានមានន័យថាគាត់អាចធ្វើបានបាទគឺតយការតយការបួងការបត់អីគឺគាត់ធ្វើបាន100%បងប្អូនបាទនៅរងចាំតែថ្ងៃប្រឡងយកបានទេបងប្អូនបាទហ្នឹងហើយរងចាំថារយៈពេលបន្តិចទៀតហ្នឹងគឺដល់ថ្ងៃប្រឡងគាត់ហើយបងប្អូនបាទឥឡូវនេះបងប្អូនមើលចាក់ស្ដែងបងប្អូនគាត់ឡើងបត់ឡើងអែបចែមអែបអីគឺស្អាតចូលប្លង់បងប្អូនបាទហ្នឹងហើយគឺមានទំនុកចិត្តបងប្អូនបាទបើក្លានតែកាលណាយើងចេះបត់ចេះតូចចេះរយែគឺមានទំនុកចិត្តចេញទៅបើគឺដឹងល្អហ្មងបងប្អូនគឺអត់មានបញ្ហាដោយសារយើងដឹងអស់ចឹងបានគេឲ្យមកសាលាដើម្បីមកខាត់នឹងរៀនបានដឹងច្រើនណាបងប្អូនហ្នឹងហើយតែយើងអត់មករៀននៅសាលាគឺភាគរយដឹងចេះហើយនឹងតិចណាបងប្អូនតិចបំផុតបាទហើយនឹងមានបញ្ហាបងប្អូនអញ្ចឹងជំរើសដែលល្អគឺបងប្អូនតែមិនទាន់បានបើកបរមិនទាន់បានរៀននោះសូមអញ្ជើញមកសាលាណាបងប្អូនសាលាណាក៏ដោយឲ្យទៅនៅជិតផ្ទះបងប្អូនអញ្ចឹងបងប្អូនហ្នឹងហើយកុំខ្លាចអស់លុយបាទយើងរៀនតាមច្បាប់តាមទម្លាប់អញ្ចឹងទៅវាធ្វើឲ្យយើងបើកទៅវាមានសុវត្ថិភាពខ្ពស់